តាដ anyway, ំងបែកពីបិទដរ៉េផឺហេនយូឡេងបានរ៉េបឡាងក៏ក្រើកឆាទៅទូទៅបាននៅមួកមាសពីខូចទាំង4បងប្អូនជាទីគោរពរាប់អាននៅក្នុងកម្មវិធីដែលកំពុងតែទទួលនៅការចាប់អារម្មណ៍ដែលផលិតកម្មបានរំៃបានរៀបចំឡើងគឺដើម្បីស្វែងរកអ្នកមានសមត្ថភាពនៅក្នុងការរ៉េបដើម្បីខ្លាចទៅជាតារាចម្រៀងរ៉េបអាជីពនៅក្នុងនោះផងដែរគឺមានខូចនិងមាន user ចំនួន2រូបដែលសុទ្ធសឹងតែជាកម្ពុជាតារាចម្រៀងរ៉េប ដែលល្បីឈ្មោះនៅក្នុងពេលបច្ចុប្បន្ននៅក្នុងនោះផងដែរយើងងារមកមើលយុវជនយុវនារីរបស់យើងអ្នកដែលមានសមត្ថភាពបានឡើងមក Rap និងណាមួយคล้ายទៅជាកូនក្រុមរបស់ខូចទាំង4ស័ក្តិសង្ឃតែជាអ្នកមានសមត្ថភាពនៅក្នុងនោះផងដែរក៏មានការណែនាំអំពី user ដល់គូអចារ្យបរំនៅក្នុងកម្មវិធី The Rap Khmerian នេះនៅក្នុងកម្មវិធីនេះផងដែរគឺផ្ដល់ឱកាសឲ្យយុវជនយុវនារីឬក៏អ្នកដែលមានសមត្ថភាព អាចឡើងមកបញ្ចេញសមត្ថភាពរបស់ខ្លួនដោយសេរីនឹងមិនត្រឹមតែប៉ុណ្ណោះបញ្ចេញអះបើបញ្ចេញអះនឹងទទួលបានក្នុងការគ្រប់គ្រងពី user នឹងក៏ដូចជាខុសតែបើមិនបញ្ចេញអត់អស់ទេនឹងអាចត្រឡប់ទៅផ្ទះវិញដូចចំណុចពពាន់ជាមួយនឹងរឿងមួយនេះយុវជនម្នាក់ដែលបានមកប្រគួតនៅក្នុងកម្មវិធីនេះក៏ទទួលបានមួកមាសពីគណៈកម្មការទាំងគួឲ្យកោតសរសើរនិងគួឲ្យចាប់អារម្មណ៍ ដូចចំណងកម្មអីប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននព័ត៌មានថ្មីថ្មីបន្តតាមទៀតពុកម៉ែបងប្អូនជាទីគោរពរាប់អាននៅក្នុងប្រទេសកម្ពុជារបស់យើងគឺចាប់ដាមប្រគួតប្រជែងនៅក្នុងកម្មវិធីល្បីល្បីជាច្រើនហើយលើកម្មវិធីដែលគួរឲ្យចាប់អារម្មណ៍មួយគឺកម្មវិធី Rapper Cambodia ដែលមានការប្រពួតនឹងការចូលរួមយ៉ាងច្រើនក៏ក៏អំពីយុវជនខ្មែរនិងមិនត្រឹមតែប៉ុណ្ណោះ ដើម្បីប្រគួតនឹងខ្លាំងទៅជាតារាជំនាញរ៉េបអាជីពនៅក្នុងថ្ងៃអនាគតដោយពួកគាត់គឺត្រូវការប្រគួតប្រចាំហើយជាមកដល់វគ្គចែក audition ហើយនៅក្នុងវគ្គនេះផងដែរគឺការតែពិសេសថែមទៀតដូច្នោះសូមអរព្រៃយមិត្តរបស់ជើងរឿងចាំយូសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតនៅក្នុងថ្ងៃទី17ខែកញ្ញា2023នេះគណៈកម្មាធិការប្រឡងជំនាញរ៉េប The Rapper Cambodia បានចាប់ផ្ដើមដំណើរការជៀនមកដល់វគ្គ audition សប្តាហ៍ទី1ហើយដែលបេក្ខភាពនីមួយៗបានបញ្ចេញនៅទេពកោសលសមត្ថភាពរ៉េបរៀងរៀងខ្លួនដើម្បីទទួលបានមួកមាសពីខូចទាំង4រូបដែលមានលោកខ្មែរមួយជីវិតលោក김치លោក norett និងក៏ដូចជាគឺនឹងលោក rako ព្រមទាំងគណៈកម្មការ២រូបផ្សេងទៀតគឺលោក vanda និងក៏ដូចជាលោក chuwi ដែលគឺជា user នៅក្នុងនោះផងដែរការប្រគួតនៅក្នុងសัปดาห์ទី1នៃកម្មវិធីចម្រៀង रैப் នេះកំពុងតែផ្ទុះនៅលើបណ្ដាញសង្គមនឹងការចាប់អារម្មណ៍កោតសរសើរខ្លាំងចំពោះបែកភិបមួយរូបដែលមានឈ្មោះថាយូឡេងឬហៅថាថៃហ្វូគឺពួកគេធ្លាប់មានប្រវត្តិជាក្មេងវត្តម្នាក់ដែលមានជីវិតតស៊ូខ្លាំងដោយបញ្ចេញនៅសមត្ថភាព रैப் បានយ៉ាងអស្ចារនឹងមានសមត្ថភាពខ្លាំងគួរឲ្យកោតសរសើរ និងមិនត្រឹមតែប៉ុណ្ណោះគូឲ្យភ្ញាក់ផ្អើលថែមទៀតនៅក្នុងនោះគឺបានធ្វើឲ្យមហាជននិងគណៈកម្មការភ្ញាក់ផ្អើលខ្លាំងនៅពីបអចារ្យរបស់បេក្ខភាពរូបនេះដែលមានសមត្ថភាពល្អរហូតទៅទូលបាននៅការកោតសរសើរពេញពេញមាត់ពីគណៈកម្មការព្រមទាំងទទួលបាននៅមួកមៀពិខូចទាំងបួនរូបដែលមានថៃហ្វូនឹងបានជ្រើសរើសខូចលោកផ្នែកមួយជីវិត ជាគ្រូបងវឹកទៅប្រគួតនៅក្នុងវគ្គបន្តទៀតនៃកម្មវិធីដ៏អស្ចារ្យមួយនេះដូច្នេពពាន់ជាមួយនឹងការប្រគួតនេះគឺជាការប្រគួតដ៏អស្ចារ្យនឹងគូអចារ្យប្រអារមួយនៅក្នុងប្រទេសកម្ពុជាហើយទើបទៅរៀបចំដំឡើងឡើយដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទៅទួបបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like